ការសូមគោរពជម្រាបសួរបងប្អូនដែលកំពុងតែទស្សនាវីដេអូខ្ញុំទាំងអស់គ្នាជាទីគោរពរាប់អានថ្ងៃនេះគឺយើងបានមកដល់កន្លែងលក់បាយម្ហូបមួយកន្លែងគឺគាត់មានទីតាំងនៅផ្សារញ៉ែហើយមុខម្ហូបដែលគាត់មាននោះគឺដូចជាអានេះហៅប្រភេទអានេះប្រហុកខ្ទិះជាមួយប្រហុកអង្ច្រាមហ្នឹងណោះអានេះគឺប្រភេទប្រហុកឆៅចាបន្ទាប់ជាមួយនឹងបន្លែហើយមកប្រអប់អញ្ចឹងថ្លៃប្រមាណបង3000រៀលចាហើយបើគិតជាប្រាក់ដុល្លារវិញគឺតម្លៃចាគឺ8កាក់ណាគិតជាតម្លៃជាដុល្លារចាអានេះប្រហុកឆៅចិញ្ច្រាំជាមួយកសាំងហើយបងគាត់មានលក់មួយទៀតគឺប្រហុកប្រភេទចាអានេះគេហៅប្រភេទអីបងប្រហុកខ្ទិះនេះប្រហុកខ្ទិះណាបន្ទាប់ជាមួយបន្លែគេគឺមានត្រសក់សណ្តែកគួរហើយនិងស្ពៃក្តោបត្រីងៀតអូនស្រីគាត់មកជួយទិញម្ហូបខ្មែរយើងចាលេងត្រីងៀតហើយបែបនេះខ្ញុំសូមបង្ហាញមួយទៀតចាអានេះគឺប្រហុកត្រីប្រម៉ាបងណាអូអានេះត្រីប្រម៉ាចិញ្ច្រាំណោះចានេះគឺប្រភេទអីណាសុំត្រីអូយប្រភេទត្រីប្រម៉ាចិញ្ច្រាំណាគឺគាត់ច្រកចូលក្នុងស្បោងរួចជាស្រេចចិញ្ច្រាំនេះគឺបែបជាមួយនឹងសាច់ជ្រូកពងទាចាហើយគឺមានយកមកចំហុយដាក់ក្នុងកូនឆ្នាំងទៅរួចគាត់យកមកច្រកជាស្បោងស្បោងលក់មួយកញ្ចប់អញ្ចឹងគឺតម្លៃ3000រៀលដូចគ្នាហើយស្មើនឹង8កាក់ចាហើយនេះមានបន្លែគាត់គឺដូចជាស្តែកគួរប្រាក់ពីយហើយនឹងស្ពៃក្តោបណោះចាឥឡូវខ្ញុំនឹងបង្ហាញបងប្អូនពីមុខម្ហូបមួយវគ្គទៅមួយវគ្គទៀតចំពោះនេះវិញគឺប្រភេទជ្រក់ណាអានេះគឺជ្រក់ស្ពៃជូរគីមឈីចាពួកជ្រក់គីមឈីអានេះគឺជ្រក់ឆៃថាវបងប្អូនផ្លោតស្គាល់ហើយណាចាប្រភេទជ្រក់ឆៃថាវហើយនេះវិញគឺក្តាប់កសាក់ដាប់កសាក់ហ្នឹងគឺតសាក់ផ្អោយើងនេះឯងចាបងគាត់មានលក់ច្រើនប្រភេទមែនតែនហើយអានេះជ្រក់មមៀញអូយបងប្អូនប្រកាសជាចូលចិត្តញ៉ាំហ៎មែននេះចាឥឡូវទៅមើលមួយទៀតអានេះគឺប្រភេទជ្រក់សណ្តែកលាយជាមួយនឹងផ្កាស្នោហើយតសក់ផងដែរណាអូយគួរឲ្យចង់ញ៉ាំមែនតើណោះចាបែបនេះមកស្បោងអញ្ចឹងថ្លៃប្រមាណបង1000រៀលទេចាគឺ25សេនតែប៉ុណ្ណោះណាបងប្អូនណាចានេះគឺប្រភេទជ្រក់ដែលខ្ញុំបានរៀបរាប់ជូនបងប្អូនឲ្យបានជ្រាបហើយចំណែកនេះវិញគឺប្រភេទបាយប្រអប់ហើយគាត់ដាក់ច្រកចូលក្នុងប្រអប់ហើយដើម្បីងាយស្រួលពេលអតិថិជនគាត់មកទិញអីគឺគាត់ផុតឲ្យតែម្ដងណាហើយមកប្រអប់ហ្នឹងគឺតម្លៃតែ1000ទេ1000ហ្នឹងគឺ1000រៀលហើយគិតជាដុល្លារគឺ 0.25 សេនណាបងប្អូនណាចាឥឡូវចង់ដឹងទៅមើលដងទៀតថាគាត់មានលក់ត្រីអ្វីទៀតបាញ់ក្រៀមក្រៀមគួរឲ្យចង់ញ៉ាំចានេះប្រភេទត្រីចៀនត្រីអីគេហ្នឹងបងត្រីចៀននេះត្រីកេះត្រីតាអោនចៀនហើយតម្លៃវាមកផ្ទះប៉ុន្មានបង3000រៀលណោះចាហើយអានេះគឺប្រភេទអានេះក៏ប្រភេទត្រីចៀនដែរហើយអានេះត្រីទូកទូកចៀនហើយអានេះគឺប្រភេទចាបងប្អូនដឹងហើយណាចានេះត្រីងៀតត្រីប្រហើមហើយសាច់មាន់ចៀនហ្នឹងហើយគឺគាត់មានលក់គ្រប់ប្រភេទតែម្ដងណោះនៃត្រីចៀនពងទាប្រៃហើយមានប្រហិតប្រហិតហ្នឹងមកផ្ទះហ្មងបងអ2000ហើយចុះចំពោះពងទា
អូចាហើយសាច់ក្រកវិញបង2000ចាបងប្អូនដែលធ្លាប់ចូលចិត្តទទួលទានម្ហូបនៅហាងចានេះគឺជាម្ហូបរបៀប street food បងប្អូនដែលចូលចិត្តចាញ៉ាំម្ហូបដែលងាយងាយស្រួលស្រួលអាចមកទីនេះទទួលទានបានហើយគឺគូថ្លៃទៀតណាគាត់ក៏មានលក់ម្ហូបផងដែរបែបនេះគឺសម្លរចាប់ឆាយអានេះគឺមកជួបស្លឹកផ្កាឃើញថាការបង្ហាញពីមុខម្ហូបរបស់យើងខ្ញុំគឺរួចរាល់ហើយយើងខ្ញុំក៏សូមគោរពតាមកាយជំរាបលាបងប្អូនតែត្រឹមនេះហើយសន្យាជួបគ្នានៅវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជំរាបលាបាយបាយ